នេះពីកដាញ់មួយទៀតគឺកដាញ់ជុំហើយកដាញ់នេះគឺពាត់ម្ដងនេះគឺមកជុំហើយពាត់ម្ដងនេះចេញពីនេះមកពាត់ម្ដងនេះទៀតគឺមកជុំទៀត2ជុំពាត់ម្ដងនេះទៀតម្ដងទៅនេះ3ជុំឡើងមួយទៀត4ជុំហ្នឹងហើយហើយចំណុចពិសេសរបស់ឫស្សីកដាញ់នេះគឺកដាញ់ជុំនេះគឺវាចងមានចងវាចងឫស្សីមកជុំទៀតហ្នឹងហើយចងឫស្សីជុំមួយទៀតហ្នឹងហើយអានេះជាប្រភេទឫស្សីមួយដ៏កម្របាទដូចមានណប់មានអីផងមាននៅជាប់នៅនេះទាំងអស់នេះសិណប់មានណប់មានណប់មានជុំចាំថានេះជាប្រភេទឫស្សីចំណុចពិសេសដែលខ្លាំងបំផុតគឺវាជុំហើយជុំជុំចងហើយចងជុំទៀតហ្នឹងជុំហ្នឹងហើយថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីកដាញ់មួយទៀតគឺកដាញ់ជុំហ្នឹងហើយកដាញ់នេះគឺពាត់ម្ដងនេះគឺមកជុំហើយពាត់ម្ដងនេះចេញពីនេះមកពាត់ម្ដងនេះទៀតគឺមកជុំទៀត2ជុំពាត់ម្ដងនេះទៀតម្ដងទៅនេះ3ជុំឡើងមួយទៀត4ជុំហ្នឹងហើយហើយចំណុចពិសេសរបស់ឫស្សីកដាញ់នេះគឺកដាញ់ជុំនេះគឺវាចងមានចងវាចងឫស្សីមកជុំទៀតហ្នឹងហើយចងឫស្សីជុំមួយទៀតហ្នឹងហើយអានេះជាប្រភេទឫស្សីមួយដ៏កម្របាទដូចមានណប់មានអីផងមាននៅជាប់នៅនេះទាំងអស់នេះសិណប់មានណប់មានណប់មានជុំចាំថានេះជាប្រភេទឫស្សីចំណុចពិសេសដែលខ្លាំងបំផុតគឺវាជុំហើយជុំជុំចងហើយចងជុំទៀតហ្នឹងហើយ